ាទមួយសួរខាងសាព័ត៌មានទាំងអស់គ្នាថ្ងៃហ្នឹងគឺជាថ្ងៃដែលយើងបិទកាមេរ៉ាបញ្ចប់នៃការថតរឿងដើម្បីកូនហើយមូលហេតុដែលយើងមកវត្តដើម្បីបញ្ចប់ថ្ងៃនេះដោយសារថាទីតាំងយើងថតច្រើនដូចថ្ងៃយើងសពតយើងបានបញ្ជាក់ហើយយើងថតនៅក្រៅរបងវត្តសាច់យើងគឺកាត់ឡើងនៅក្រៅរបងវត្តហើយពាក់ព័ន្ធមួយនៅក្នុងវត្តដែរនិយាយទៅសាច់យើងគឺពាក់ព័ន្ធនៅម្ដុំនេះច្រើនអញ្ចឹងដោយសារតែពាក់ព័ន្ធនៅវត្តច្រើនអញ្ចឹងយើងមនុស្សពេលបញ្ចប់នៃការថតបិទកាមេរ៉ាយើងក៏បាននាំបច្ច័យមកប្រគេនលោកដែលយើងបានថតទីតាំងនៅទីនេះច្រើននេះវាជាហេតុផលមួយហើយក្រុមការងារយើងទាំងអស់បានជុំគ្នាដើម្បីបញ្ចប់រឿងដែលថ្ងៃបើកកម្មវិធីអត់មានលោកគ្រូកងសុភីក៏រវល់ចិញ្ចင်းក៏រវល់តែថ្ងៃនេះយើងបានជុំគ្នាហើយភាពយន្តយើងបានថតចប់យ៉ាងលូនតាមផែនការហើយនឹងដាក់បញ្ចាំងនៅចុងឆ្នាំនេះពាក់ព័ន្ធជាមួយនឹងការបិទកាមេរ៉ានៅទីនេះមានន័យថាវាជាការបិទកាមេរ៉ាលើកទី1ដែលបងបានធ្វើជាមួយនឹងការប្រគេនសំអញ្ចឹងណាបាទអកូនដំណងបន្ថែមពីលើការប្រគេនសង្ឃដើម្បីថាដឹងគុណដល់ព្រះអង្គដែលគាត់អនុញ្ញាតឲ្យថតនៅក្នុងវត្តនៅក្នុងអីចឹងតើយើងមានគោលដំណងអីបន្ថែមទៀតហ្នឹងហើយយើងភ្ជាប់ជាមួយនឹងចិត្តដល់រដូវភ្ជុំបិណ្ឌមួយហើយមួយទៀតយើងភ្ជាប់ជាមួយនឹងទឹកដីនេះទឹកដីដែលយើងធ្វើរឿងស៊ីក្លូពីដើមវត្តហ្នឹងក៏អាយុកាលជាមួយនឹងស៊ីក្លូមុនស៊ីក្លូអញ្ចឹងយើងឧទ្ទិសកុសលនៅនេះយើងឧទ្ទិសកុសលដល់ដូនតាទិសកលដល់ព្រលឹងតាំងពីដើមបុព្វការីជនជាពិសេសលោកតាស៊ីក្លូស៊ីក្លូដែលគាត់បានចែកឋានទៅពាក់ព័ន្ធនឹងការថតក្នុងរឿងនេះអូនតាគួរជាអីដែរអូនហើយនិយាយទៅមានស្អីដែលដាក់ជាប់អារម្មណ៍របស់អូនក្នុងសាច់រឿងនេះនិយាយទៅក្នុងសាច់រឿងហ្នឹងគឺខ្ញុំដើរតួជាគ្រូប៉ែតហើយក៏ដើរតួជាកូនផោះអើខ្ញុំចាហើយចឹងទៅខ្ញុំបានមកបរិហានសុខក្រៅអីចឹងគុំតាអីដែលសំខាន់គឺនៅក្នុងនេះគឺមានការ learning point ច្រើនដែរចង់និយាយថាយើងមកវិសុខក្រៅគុំតាយើងអាចផ្លិចនៅកំណើតផលយើងក៏ដូចជាចង់ជួយនៅជាពិសេសក្មេងៗហើយអ្នកដែលគាត់អត់សូវមានលទ្ធភាពចឹងទៅនៅក្នុងសាច់រឿងហ្នឹងគឺនៅក្នុងហ្នឹងមានច្រើននៅដែលអាចឆ្លោះបញ្ចាំងពីសង្គមរបស់យើងរាល់ថ្ងៃព្រោះថាសង្គមរបស់យើងរាល់ថ្ងៃគឺការមកស្រុកក្រៅអីហើយគឺគាត់តែងតែយើងទៅធ្វើអីផ្សេងឬក៏ទៅរកលុយអីបានច្រើនជាងនឹងគំតែនេះវាប្លែកពីកូនគេអ្នកមានដតីទៀតអញ្ចឹងអ្នកទាំងអស់គ្នាអាចមកទស្សនាក្នុងខ្សែភាពយន្តនេះបានព្រោះថាអីដែលសំខាន់គឺមានចំណុចចំណុចសំខាន់សំខាន់ក៏ដូចជាដាក់ជាប់ក្នុងអារម្មណ៍ច្រើនមានឈុតឆាកណាមួយដែលធ្វើឲ្យតាពិបាកសម្ដែងទីក្នុងសាច់រឿងពិបាកសម្ដែងឈុតមួយដែលឆ្លុះកាយមួយឪតាំងវាថានិយាយទៅនិយាយមកមួយឪហ្មងហើយនិយាយថាក្នុងសាច់រឿងហ្នឹងចង់និយាយថាយើងមកពីស្រុកក្រៅយើងរៀនចេះដឹងរៀនអីក៏ប៉ុន្តែក៏យើងនៅតែជាកូនផោះឪយើងម្នាក់ដែរតែចង់និយាយថាយើងឆ្លោះប្រកែកមួយគាត់ដែរយើងនិយាយចេញពីចិត្តខ្លួនឯងហ្មងដែរអត់គិតថាអូអត់មានខ្លាចចិត្តអើអីអញ្ចឹងណាអញ្ចឹងទៅក៏រៀងពិបាកដែរចាំបងដសារមូលហេតុអីបានបងថាឈុតហ្នឹងពិបាកសម្ដែងដោយសារតែអត្តចរិតបងអត់ចូលចិត្តឆ្លោះប្រកែកឬមួយក៏យ៉ាងម៉េចមែនអត់ចូលចិត្តឆ្លោះប្រកែកតែគាត់ថាវាថាពេលខ្លះក៏យើងអត់ហ៊ាននិយាយអីដែលជាការពិតនៅក្នុងចិត្តរបស់យើងដែរព្រោះថា
ឪពុកម្ដាយគឺជាអ្នកមានគុណប៉ុន្តែក្នុងសាច់រឿងហ្នឹងដោយសារតែម្ដាយរបស់ខ្ញុំចែកឋានទៅហើយខ្ញុំរស់នៅម្នាក់ឯង independent ខ្លួនឯងហើយឪពុកនៅឆ្ងាយអត់ដែលបានផ្ដល់ភាពកក់ក្ដៅឲ្យអញ្ចឹងទៅក៏មានឈុតត្រូវនិយាយមួយឪពុកស្រែកផងអីផងអញ្ចឹងទៅវាថាមានអារម្មណ៍ថារៀងពិបាកដែរណាដោយសារតែចំណុចកន្លែងហ្នឹងចង់និយាយយើងធ្វើដូចឆ្លុះគ្នាឲ្យដូចមែនតែនហើយយើងថតតាមប្លង់ឯងយើងអត់កាត់ប្លង់ឯងអាហ្នឹងដែលពិបាកខុសត្រូវថតឡើងវិញខុសត្រូវថតឡើងវិញងារទៅបានកញ្ញាសិពៅសុំបងសុំស៊ូសិពៅទៅសិនមានផលវិបាកឬក៏សំណុកអីមិនដែរមកជួយជីវិតអូខ្ញុំចាច់ហឺរបស់ខ្ញុំខ្ញុំតើតួជាប្រពន្ធរបស់គាត់ឈ្មោះសុភីអូតាមការថតរបស់ខ្ញុំការពីដំបូងវាពិបាកដែរអត់តន់សមនៅប្រូព្រោះតែបើបានថតយូរទៅក៏អត់មានជាពិបាកអីតែបាទអរគុណអូនហើយក្នុងសាច់រឿងនេះចរិតរបស់អូនមិនដែរលេងដូចជាមនុស្សស្រីដែរដែលឲ្យតម្លៃប្តីឬក៏របៀបមិនមិនចេះបាទអូក្នុងសាច់រឿងហ្នឹងគឺជាមនុស្សម្នាក់មួយដែរថាគិតតែខ្លួនឯងសុបាយនៅអ្វីដែលខ្លួនឯងចង់ធ្វើហើយអត់ដឹងថាប្តីល្អដល់កម្រិតណាហើយធ្វើបាបគាត់ទុកកូនឲ្យគាត់មើលជារួមទៅជាតួអង្គម្យ៉ាងថាជាម្ដាយដែលមិនល្អចាសម្រាប់បងផ្ទាល់បងចង់ផ្ញើសារអីដែរទៅកាន់ស្ត្រីនៅពេលបច្ចុប្បន្នអឺថ្ងៃរឿងហ្នឹងគេថ្ងៃសូមផ្ញើផ្ដាំទៅពួកសង្គមសប្ដងនេះភ្លើនឹងអ្វីដែរអត់គិតអត់ច្បាស់នៅភ្លើងពណ៌នៅភាពសុបាយហើយអត់គិតពីមនុស្សដែរស្រឡាញ់ខែយើងបរំពីយើងគាត់លះបង់គ្រប់បែបយ៉ាងគឺដើម្បីយើងហើយនឹងកូនតែយើងបែរជាធ្វើជាម្ដាយដែលមិនល្អចុងបញ្ចប់គឺមានតែភាពសោកស្ដាយអរគុណច្រើនមកសំងៀតអរគុណជីកទៅបាទតែឯងលេងសំងឿឬជាអីដែរបើចាបងចំពោះខ្ញុំលេងនៅក្នុងរឿងហ្នឹងវិញគឺដើរតួជាកូនរបស់ឪចាហើយគឺថាតួគឺតួកាចញញហ្មងចាអាចចរិតគឺជាចរិតគេមិនជាក្មេងដឹងខុសត្រូវអីខ្លះគឺជាវិការចាបងនិយាយទៅចំពោះខ្ញុំវិញតួខ្ញុំគឺជាតួកាចកាច់កាត់តាម៉ាក់អញ្ចឹងណាបងហើយប្រវត្តិសម្ដែងគឺមានប្លង់ណាដែលយើងគិតទៅប្រវត្តិសម្ដែងចំពោះប្លង់ដែលប្រវត្តិសម្ដែងគឺមានប្លង់មួយដែលឆ្លុះគ្នាជាមួយឪប្អូនចាដោយសារវាជាការសម្ដែងប្រវត្តិខ្លួនឲ្យដូចមែនតើណាដោយសារតែខ្ញុំយកខុសពីគេដូចខ្ញុំប្រាប់អញ្ចឹងភាគច្រើនប្លង់ឆ្លុះគ្នាគឺខ្ញុំយកតាមម្ដងហើយតាមមកប្លង់ឯងអញ្ចឹងតួទៅលេងពីដើមដល់ចប់គឺពីប្រូលពីដើមដល់ចប់មកសន្លឹក3សន្លឹកខ្ញុំជាមួយគាត់ប្រូល3សន្លឹកអញ្ចឹងត្រូវថតយូរទៅថតថ្ងៃទី1ខុសខ្ញុំត្រូវស្អែកឡើងខ្ញុំថតម្ដងទៀតអញ្ចឹងឈុតមួយជិញរៀងពិបាកជាងគេបាទសូមអរគុណនៅការសម្ភាសនៅព័ត៌មានដែលយើងថតនៅភាពយន្តរឿង13កូននេះហើយខ្ញុំមានសេចក្តីរីករាយបំផុតដែលបានចូលរួមនៅការសម្ដែងជាខ្សែភាពយន្តមួយដែលអប់រំពីសង្គមនិងឆាកជីវិតពិតរបស់ទឹកចិត្តឪពុកម្ដាយដែលបីធ្វើឲ្យវៃគឺដើម្បីកូនដូច្នេះហើយខ្ញុំមានទឹកចិត្តមួយមោទនភាពដែលខ្លួនឯងបានសម្ដែងហើយខ្ញុំបានសម្ដែងជាមួយនឹងបងប្អូនលេងនេះគឺជាលើកទី1របស់ខ្ញុំហើយគឺជារឿងមួយដែលខ្ញុំចូលចិត្តខ្ញុំស្រឡាញ់គឺដើម្បីកូនដូច្នេះហើយក្នុងសាច់រឿងនេះគឺខ្ញុំសម្ដែងតួជាបុគ្គលមួយរូបដែលគឺថាធ្វើអ្វីគឺអត្តនោម័តទៅខ្លួនឯងហើយចុងក្រោយបានខ្ញុំដឹងគឺថាយើងមានវិបដិសេរីដោយសារយើងបានធ្វើរឿងមួយដែលមិនគួរធ្វើដូច្នេះហើយសូមលាក់រឿងនឹងតិចតែបើទស្សនិកជនតាមដានទៅចំពោះលោកគ្រូតើចំណុចត្រង់ណានៃការ
បាទចំណុចច្រើនណាស់ដែលល្អក្នុងសាច់រឿងនេះគឺខ្ញុំសម្ដែងដោយខ្ញុំមើល script ទៅគឺថាជាលើកទី1ដែលខ្ញុំសម្ដែងទឹកភ្នែកយំដោយតួស្រីដែរដោយសារចូលតួសាច់រឿងដែលលោកប្អូនបានសរសេររឿងនេះគឺចូលដើម្បីកូនហើយយើងមានវិបដិសេរីរឿងមួយដែលយើងធ្វើខុសក្នុងសង្គមដូច្នេះហើយយើងត្រូវបញ្ចេញនៅដោយថាយុបល់ដើម្បីប្រាប់កូនតែកូនដឹងរឿងហ្នឹងកូនលួងលោមឪពុកដើម្បីឲ្យធ្វើនៅអំពើមួយដែលសង្គមគេកំពុងតែទទួលស្គាល់គឺថាយើងសន្តោសប្រណីដល់អ្នកចិត្តខាងដូច្នេះហើយយើងត្រូវលះបង់បាទអរគុណណាស់ដែលបត់ដែលសម្ភារនៅចំកំលិះនេះមួយខ្ញុំសូមគោរពដល់ទស្សនិកជនទាំងអស់ដែលតាមដាននៅខ្សែភាពយន្តខ្មែរយើងហើយជាពិសេសហ្នឹងគឺខ្សែភាពយន្តខ្មែរយើងវាមានគ្រប់ឈុតគ្រប់ឆាករឿងផ្សេងផ្សេងគ្នាដូច្នេះរឿងនេះគឺរឿងជីវិតពិតរបស់បុគ្គលគ្រប់រូបមិនចំពោះតែមនុស្សម្នាក់ទេគឺទឹកចិត្តរបស់ឪពុកម្ដាយគឺធ្វើអ្វីគឺដើម្បីកូនដូច្នេះហើយសុខចិត្តលះបង់ដើម្បីកូនដូច្នេះសូមបងប្អូនទស្សនិកជនចូលរួមចេតនាគឺថាមិនខកបំណងទេសូមវាយើងនិយាយគឺខ្ញុំចង់អកដកដួលចេញពីក្នុងកៅអៅបេះដូងណាបើនិយាយពីរឿងសំដែងខ្ញុំគិតថាខ្ញុំវាអត់ចង់និយាយថារឿងនេះខ្ញុំសំដែងទាំងចង់និយាយថាមិនមែនចរិតរបស់ខ្ញុំទេចាក៏ប៉ុន្តែខ្ញុំធ្វើទៅបានដោយសារការធាក់តខ្លោហ្នឹងខ្ញុំបំពេញថាបាត់កបោបឆៃចោតគាត់ថាជាចោអញ្ចឹងចោតយូរតែមែនតែនគឺចង់វាយគាត់មែនតែននៅសាចាស់ដល់ពេលអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកសម្ដែងដែលថាចោតណាចោតគេដែលគ្មានផោះតាងអីអញ្ចឹងគ្នាខំទៅពេះឡើងញ័រចាខ្ញុំពិបាកដែរខ្ញុំពិបាកនឹងសម្ដែងដែរតែប្រឹងឲ្យអស់ពីលទ្ធភាពដោយសារសាច់រឿងនេះវាល្អចាអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណហើយក៏សូមឲ្យទស្សនិកជនទាំងអស់បានទស្សនាគ្រប់គ្នាផងចាសូមអរគុណចំពោះការសម្ដែងកំ pl ែងនិងសម្ដែងរឿងតើខុសប្លែកគ្នាមិនទៅបានអូនគិតថាពិបាកលេងអញ្ចឹងខុសគ្នាស្វាយជាងស្រួលជាងហើយមានចំណុចឯណាទៀតតែអង្គគិតថាសម្ដែងកំ pl ែងទៅមានស្រួលដល់ពេលយើងមកថតគាត់ទៅពិបាកអញ្ចឹងណាអូនថាច្រើនដងតើច្រើនតួមិនមានតួថៃផងតួអត់អនុយអត់យប់អស់ហ្នឹងឯងបាទអូនមានអីផ្ដាំញ៉ាំទៅដល់ទស្សនិកជនផ្ដាំញ៉ាំ fan ហើយគ្រប់គ្រង fan ច្រើនទៅ fan យើងហ្នឹងប្រើគូកបាយមកកំសត់គ្រប់គ្រងហ្នឹងគ្រប់គ្រងអ្វីច្រឡោះតាគ្រប់គ្រងអ្វីច្រឡោះពេលសម្ដែងផ្លែឡើងលពុច